الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته ที่ยังต่อคำที่ตัฟซีร์กุรอานในสังขารในขณะของซูเราะห์ซะบะในครั้งยบนี้อินชาอัลลอฮ์ยังจะประดามปีอายะที่42ดะอัลลอฮ์ซุบฮานะฮูวะตะอาลาบานิมะตูลทาอูซุบิลลาฮิมินัชชัยฏอนิรเราะญีมฟัลยะมะลายัมลิกุบาอ์ดุกุมลิบาอ์ดินนะฟอะวะลาฎอรรอวะนะกูลุลิลละซีนะฎอลามูذ ُ و ق ُ و ا عَذَابَ النَّارِ الَّتِي كُنْتُمْ بِهَا تُكَذِّبُونَ الله صلى الله عليه وسلم يقول لك فَالْيَوْمَ لَا يَمْلِكُ بَعْضُكُمْ لِبَعْضِ النَّفْعَ وَلَا ضَرَّ من يتعلم هذا الشيء نقول لك أنه يجب أن يكون من أجل المنفعات من أجل المضارات ដល់គ្នាទៅវិញទៅមកបាននោះទេមានន័យថារវាងអ្នកដែលធ្វើបាបដាក់ទៅចំពោះអ្វីផ្សេងទីអល់ឡោះសុបហានូតាឡាហើយនឹងអ្វីដែលគាត់យកមកធ្វើជាបាបដាក់នោះគឺមិនអាចផ្ដល់ផលប្រយោជន៍ឬក៏ផ្ដល់គ្រោះថ្នាក់ដល់ពួកគាត់បាននោះទេពួកគាត់មិនអាចជួយគ្នាបាននោះទេនៅជីវមុខអល់ឡោះសុផានូតាឡាអញ្ចឹងនៅថ្ងៃនោះធ្វើឲ្យអ្នកទាំងឡាយដែលគាត់ធ្វើសិរិទ្ធទៅជាមួយអល់ឡោះសុផានូតាឡាគាត់ធ្លាប់ធ្វើអ៊ីបាដាទៅជាមួយអ្វីផ្សេងពីអល់ឡោះសុផានូតាឡាហើយគាត់រំពឹងថាអ្វីដែលគាត់លើកតម្កើងនោះអាចជួយគាត់បាននៅពេលដែលជួបនឹងអល់ឡោះសុផានូតាឡាប៉ុន្តែក្តីសង្ឃឹមរបស់គាត់គឺត្រូវបរាជ័យដែលសង្ឃឹមរបស់គាត់គឺផ្ដាល់ភាពសោកសៅដល់គាត់វិញចឹងអ្នកទាំងឡាយដែលធ្វើបាបដាក់ជាមួយមឡាអ៊ីកាតអ្នកទាំងឡាយដែលធ្វើបាបដាក់ជាមួយព្រៃប្រក្សាអ្នកទាំងឡាយដែលធ្វើបាបដាក់ជាមួយអ្វីផ្សេងផ្សេងទៀតនៅថ្ងៃនោះដែលគាត់គិតថានឹងអាចជួយគាត់បានប៉ុន្តែក្តីសង្ឃឹមរបស់គាត់គឺត្រូវបរាជ័យទាំងអស់អល្លោះសុលាបានបញ្ជាក់ប្រាប់ថាគឺមិនអាចដល់ផលប្រយោជន៍ឬគ្រោះថ្នាក់ដល់គ្នាទៅវិញទៅមកបានទេមិនអាចការពារគ្នាបានទេចឹងអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុលាដែលធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុលាជាម្ចាស់តែមួយនៅថ្ងៃនោះគឺពួកគាត់គឺជាអ្នកដែលទទួលជ័យជំនះពិតប្រាកដហើយជំនឿរបស់ពួកគាត់គឺជាជំនឿដែលត្រឹមត្រូវហើយពួកគាត់មិនត្រឹមតែជោគជ័យខ្លួនឯងទេគឺពួកគាត់អាចជួយសហអត់គ្នាទៅវិញទៅមកបានទៀតក្រោយពីទទួលបានការអនុញ្ញាតពីអល់ឡោះសុបហានាហូវតាឡាជាអ្នកដែលមានអ៊ីម៉ានគាត់នៅតែជាអ្នកដែលផ្ដល់ផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកមិនថានៅក្នុងទុនយាឬនៅថ្ងៃអាខិរ៉ាតនោះទេប៉ុន្តែអ្នកដែលកាហ្វៀតជំនួសអល់ឡោះសុបហានាហូវតាឡាពួកគាត់ត្រូវបរាជ័យនៅថ្ងៃនោះហើយនៅថ្ងៃនោះគឺមានតែការឈ្លោះគ្នាមានតែការស្ដីបន្ទោសគ្នាមានតែការទម្លាក់កំហុសលើគ្នាគឺអត់មានទេការជួយគ្នានៅជាមួយមកអល់ឡោះសុផានៅតាឡាទីគេថានេះជាតតភាពមួយជារូបភាពមួយដែលបញ្ជាក់ពីការខាត់បងរបស់អ្នកទាំងឡាយដែលធ្វើសិរិទ្ធទៅជាមួយអល់ឡោះសុផានៅតាឡាទីអល់ឡោះបានជាប្រាប់ថាពួកគេមិនអាចគ្រប់គ្រងផលប្រយោជន៍ឬក៏គ្រោះថ្នាក់ជាមួយគ្នាទៅវិញទៅមកបាននោះទេAllah ba wa chi'a pratha wa naqulu lil ladina zalamu dhuqu adhaban nar allati kuntum biha tukadhibun ani thar kainu jeung ban mien mtoul te kan nak dal lompien teng lai tha chou pu nak khluk ruh chiet adab dal pu nak khlop parasai khlop pu paha ani thar chou pu nak khluk ruh chiet adab nei knong phleung na ruh robas Allah subhanahu taala ដល់កាលពីមុនពួកអ្នកធ្លាប់បរិស័ទពួកអ្នកធ្លាប់មិនជាកាលពួកអ្នករស់នៅក្នុងលោកីយ៍ជាងអ្នកដែលធ្វើសិរិទ្ធទៅជាមួយអល់ឡោះសុបានតាឡាត្រូវបានចាត់ទុកថាជាអ្នកដែលប្រព្រឹត្តទង្វើអយុត្តិធម៌ហុំទេជាគេបំផុតជាអ្នកដែលហ្សាឡឹមជាគេបំផុតរួមគ្មានទង្វើអយុត្តិធម៌ណាខ្លាំងជាងទង្វើអយុត្តិធម៌របស់បុគ្គលម្នាក់ដែលគាត់លើកតម្កើងអ្នកផ្សេងឲ្យស្មើនឹងឋានៈរបស់អល់ឡោះសុបហានូតាឡានោះទេ
ីឃើញថាវ៉លឹមលើហមនុស្សធំធេងការប្រព្រឹត្តទង្វើអយុត្តិធម៌លើមនុស្សគឺជាទង្វើបាបកម្មធំធេងប៉ុន្តែការបំពានលើសិទ្ធិរបស់អល្លាហ៍ស៊ុបហានាតាឡារូបភាពជាព្រះជាម្ចាស់ភាពជាអ្នកដែលស័ក្តិសមត្រូវគេធ្វើអ៊ីបាដាតគឺមានតែអ្នកបង្កើតម្នាក់គត់គឺអល្លាហ៍ស៊ុបហានាហូតាឡាចឹងនៅពេលដែលបុគ្គលម្នាក់គាត់ធ្វើសិរិចពេលថាគាត់លើកតម្កើងអ្វីផ្សេងស្មើនឹងឋានៈរបស់អល្លាហ៍ស៊ុបហានាតាឡាដល់នេះត្រូវបានចាត់ទុកថាជាទង្វើអយុត្តិធម៌ដ៏ធំធេងបំផុតគេឃើញថានៅក្នុងនោះអ្នកខ្លះគាត់អាចមើលស្រាលនៅពេលដែលគេរំលឹកគាត់អំពីអាដាបអល្លាហ៍ស៊ុបហានាតាឡាគាត់ហាក់ដូចជាចាត់ទុកថាជារឿងតូចតាចឬគ្មានបញ្ហាប៉ុន្តែនៅថ្ងៃនោះគឺជាថ្ងៃដែលគាត់ត្រូវព្រឺភ្នែកអាដាបអល្លាហ៍ស៊ុបហានាតាឡាគឺមិនអាចពណ៌នាបានទេគេឃើញថាការលំបាកទាំងអស់តនកម្មឬទិរណកម្មទាំងអស់នៅក្នុងទុនយាការលំបាកទុក្ខសោកទាំងអស់នៅក្នុងទុនយាបើប្រៀបធៀបនឹងថ្ងៃអាខិរ៉ាត់អាដាបនៅក្នុងនរកាអល្លាហ៍ស៊ុនឡាការលំបាកទាំងអស់នៅក្នុងទុនយាគឺដូចជារឿងងាយស្រួលអញ្ចឹងគឺដូចជារឿងងាយស្រួលបំផុតអញ្ចឹងចេះបានជានៅក្នុងហាឌីសមួយដែលនប៊ីបញ្ជាក់ប្រាប់ថាគេយកអ្នកដើរធ្លាប់រស់នៅទទួលបានអ្នកមាត់សពបាយ៉ាងពីអល្លាហ៍ស៊ុនឡានៅក្នុងទុនយាមានថាគាត់អ្វីក៏គាត់មានដែរនៅក្នុងទុនយាគាត់រស់នៅសុខសាន្តហើយទទួលបានប្រការល្អផ្សេងៗគេយកគាត់ទម្លាក់ទៅក្នុងនរកាអល្លាហ៍ស៊ុនឡាហើយក្រំតែធ្លាក់ដល់នរកាអល្លាហ៍ស៊ុនឡាគេលើគាត់ចេញក្រៅវិញហើយគេសួរគាត់ថាតើពីមុនមកអ្នកធ្លាប់ទទួលបានអ្នកមាត់ឬអត់ធ្លាប់សប្បាយរីករាយឬអត់គាត់បានឆ្លើយថាអត់ទេគាត់តាំងពីកើតមកគឺទទួលតែទុក្ខលំបាកទទួលតែភាពវេទនាយីឃើញថាដោយសារការឈឺចាប់ក្រំតែទម្លាក់នៅក្នុងនរកាហើយលើកមកវិញធ្វើឲ្យគាត់ភ្លេចទាំងអស់ប្រការល្អទាំងឡាយដែលគាត់ធ្លាប់ពីមុនមកដោយសារការឈឺចាប់នៅក្នុងនរកាអាដាបនៅក្នុងនរកាគឺមានលក្ខណៈធំធេងពេកអញ្ចឹងឲ្យបានជានៅក្នុងអ៊ីស្លាមប្រើយើងឲ្យការពារខ្លួនអំពីឋានរុករបស់អល្លាហ៍ស៊ុបហានាតាឡារុកខ្លួនប្រានយើងមិនអាចទ្រាំបានទេនៅក្នុងឋានរុករបស់អល្លាហ៍ស៊ុបឡាយើងមិនអាចសវត្តបានទេនៅក្នុងទុនយារឿងលំបាកយ៉ាងណាក៏ដោយយើងអាចសវត្តបានយើងអាចអត់ធ្មត់បានរុបឡាអល្លាហ៍ស៊ុបឡាគឺទៅតាមកម្រិតនៃអ៊ីម៉ានរបស់យើងបើយើងដល់កម្រិតដែលមិនអាចទ្រាំបានយើងស្លាប់នេះជាស្ថានភាពនៅក្នុងទុនយាប៉ុន្តែនៅថ្ងៃដែលជួបនឹងអល្លាហ៍ស៊ុបឡាទ្រាំអត់បានហើយអត់ស្លាប់តើស្ថានភាពលំបាកយ៉ាងម៉េចដូចខ្ញុំតែលើឧទាហរណ៍ថាប្រសិនបើយើងឃើញបុគ្គលម្នាក់ដែលគាត់ភ្លើងឆេះជុំវិញខ្លួនប្រាណរបស់គាត់យើងឃើញថាឃើញគាត់វេទនាប៉ុន្តែយ៉ាងច្រើនកន្លះម៉ោងមួយម៉ោងគាត់ស្លាប់ចុះបើយើងគិតថាមនុស្សម្នាក់ភ្លើងនឹងឆេះជុំវិញខ្លួនរបស់គាត់នឹងឲ្យគាត់នៅរត់ចុះឡើងអត់អាចបំណត់បានឲ្យគាត់អត់ស្លាប់តើការលំបាកនឹងយ៉ាងម៉េចអញ្ចឹងអ្នកនៅក្នុងឋានៈរបស់អល្លាហ៍ស្រាគឺយ៉ាងហ្នឹងភ្លើងឆេះពីគ្រប់កន្លែងទាំងអស់ពីឆ្វេងពីស្ដាំពីលើពីក្រោមហើយថានរុគគឺងងឹតមិនមែនភ្លឺមើលមុខគ្នាឃើញទាំងទេគឺងងឹតភ្លើងនរុគចាស់ណាំដោយសារវាក្តៅខ្លាំងពេកភ្លើងនេះគឺប្រែទៅជាងងឹតហើយកលាយស្នាក់នៅរបៀបនោះកលាយស្នាក់នៅដែលជាភ្លើងកលាយដេកក៏ភ្លើងកលាយអង្គុយក៏ភ្លើងកលាយដើរក៏ភ្លើងហើយអ្វីអ្វីទាំងអស់គឺសុទ្ធតែធ្វើពីភ្លើងសម្បីតែអាហារដែលគាត់អបចុកសុខថាតើការរស់នៅរបស់យើងជួបទស្សនភាពបែបនេះមួយថ្ងៃតើស្ថានភាពរបស់យ៉ាងម៉េចអញ្ចឹងកុំថាឡើយមួយថ្ងៃដូចនបីវិជាប្រាប់មិញសម្បីតែប៉ុន្មានវិនាទីដែលគេទម្លាក់ឲ្យលើកមកវិញគឺគាត់នឹងភ្លេចទាំងអស់អ្នកមាត់នៅក្នុងទុនយានហើយផ្ទុយមកវិញបុគ្គលម្នាក់ដែលគាត់រស់នៅលំបាកនៅក្នុងទុនយានឹងគាត់ជួបប្រទះបលាសពអញ្ញានៅក្នុងទុនយានឹងនៅថ្ងៃអាខិរ៉ាត់គេឲ្យគាត់ចូលទៅក្នុងសុគរហើយក្រោយទៅចូលដល់ក្នុងសុគរគេយកគាត់ចេញមកវិញគេសួរគាត់ថាធ្លាប់ប្រវាអត់ពីមុនមកដោយសារគាត់ឃើញនិមិត្តល្អនៅក្នុងសុគរអល្លាហ៍ស៊ុនឡាគាត់ភ្លេចអស់ការលំបាកគាត់ពីមុនមកខណៈពេលគាត់ជាអ្នកដែលលំបាកបំផុតពីមុនមកជួបប្រទះនៅបលាសពអញ្ញាគាត់ថាដោយសារឃើញនិមិត្តនៅក្នុងសុគរអបផ្សាយគឺធ្វើឲ្យគាត់ភ្លេចទាំងអស់ការលំបាកនៅក្នុងទុនយាគាត់ថាគាត់តាំងពីកើតមកតាំងពីមុនមកគឺអត់ដែរជួបរឿងលំបាកទេ
គាត់មានតែសុបាយរីករាយនិយាយថាដោយសារឃើញញ៉ាំអបសាវីអល់ឡោះស៊ុបហានតាឡាចឹងយើងជាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានតាឡាយើងដឹងហើយថាឌុនយ៉ាជាកន្លែងសាករបស់ចឹងការសាករបស់អល់ឡោះស៊ុបហានតាឡាគឺមិនហួសពីលទ្ធភាពរបស់យើងទេយើងត្រូវទទួលការសាករបស់អល់ឡោះស៊ុបហានតាឡាដោយពេញចិត្តអល់ឡោះប្រាប់ថាឡាយុកាលីហ្វុលឡោះណាហ្វសានអ៊ីឡាវុសអាហាអល់ឡោះមិនដាក់បន្ទុកលើបុគ្គលណាម្នាក់លើសពីសមត្ថភាពដែលគាត់អាចទទួលបាននោះទេចឹងយើងទ្រាំដើម្បីការរិះដោការពេញចិត្តពីអល់ឡោះស៊ុបហានតាឡាយើងទ្រាំលំបាកនៅក្នុងទុនយាមិនយូរទេហើយការលំបាកហ្នឹងគឺតិចតួចប្រសិនបើយើងព្រះធៀបប្រការអាសេរ័តហើយយើងនឹងទទួលបានការតបស្នងដ៏ល្អប្រសើរបំផុតពីអល់ឡោះស៊ុបហានតាឡានិយាយថាការលំបាកនៅក្នុងទុនយានេះគឺយើងនឹងកន្លងផុតជាស្ដាយយើងពីមុនមកដែលមានអាយុប៉ុណ្ណឹងមិនមែនមកធ្លាប់ជួបប្រទះរឿងទុកលំបាកទេពេលខ្លះយើងស្រក់ទឹកភ្នែកពេលខ្លះយើងដេកអោបទៅព្រួយរបស់យើងប៉ុន្តែសូរថ្ងៃនេះយ៉ាងម៉េចថ្ងៃនេះយើងបានឆ្លងផុតអស់ហើយប្រការទាំងអស់ហ្នឹងហើយនៅពេលខាងមុខយើងអាចជួបប្រទះទៀតហើយយើងនឹងឆ្លងផុតដោយដែលពីមុនយើងធ្លាប់ជួបប្រទះអញ្ចឹងចឹងយើងមានការអត់ធ្មត់នៅក្នុងទុនយាអញ្ចឹងព្រោះថាវាជាកលាយសាក់ល្បងចឹងប្រការល្អនៅប្រការអាក្រក់នៅបន្តផ្លាស់វាផ្លាស់ដូរវិញគ្នាកើតឡើងជាមួយយើងយើងត្រូវប្រឈមបញ្ហាទាំងពីរនោះឲ្យបានល្អប្រសើរការល្អមកដល់យើងតាមអំណរគុណចំពោះអល់ឡោះស៊ុបហានតាឡាហើយបើបលាមកជួបប្រទេសជាមួយយើងអត់ធ្មត់នេះជាការជ្រើសរើសរបស់អល់ឡោះស៊ុបហានជាមួយយើងហើយយើងនៅឆ្លងផុតទាំងអស់ទាំងការលំបាកតែភាពងាយស្រួលនៅក្នុងទុនយានឹងដល់ពេលមួយគឺយើងនឹងឆ្លងផុតប្រការនេះទាំងអស់គ្មានអ្វីមួយអមតៈទេនៅក្នុងទុនយាប៉ុន្តែបើយើងបដោយខ្លួនឲ្យខ្លាយទៅជាអ្នកដែលបាត់បង់អ៊ីម៉ានអ្នកដែលបដោយខ្លួនឲ្យខ្លាយទៅជាអ្នកដែលបាត់បង់អ៊ីម៉ានគាត់នឹងត្រូវអមតៈនៅក្នុងឋានៈរបស់អល់ឡោះសុលាពាក្យអមតៈមានន័យថាអត់មានថ្ងៃឆ្លងផុតទេតើវាលំបាកយ៉ាងម៉េចបើយើងប្រៀបធៀបថាអាយុយើង60ឆ្នាំ70ឆ្នាំឬ100ឆ្នាំអ្នកខ្លះគាត់មើលថាដូចជាយូរប៉ុន្តែយើងគិតមើលថាតើបើប្រៀបធៀបនឹងអមតៈនេះដូចជាចំណុចចាប់ផ្ដើមតូចមួយប៉ុណ្ណោះចឹងទុនយានេះខ្លីកុំបណ្ដោយឲ្យឆាកជីវិតដល់សែនខ្លីនៅក្នុងទុនយាដែលការរីករាយរបស់យើងបរិអសន្ននេះបំផ្លាញឆាកជីវិតអមតៈរបស់យើងនៅក្នុងឋានសួគ៌របស់អល់ឡោះស៊ុបហានតាឡាចឹងមានតម្លៃដែលយើងលះបង់ទុនយាដើម្បីសុគតប៉ុន្តែជាភាពល្ងង់ខ្លៅដល់បុគ្គលម្នាក់គាត់លក់សុគតរបស់គាត់យកក្តីរីករាយស្ពិនភ្នែកបណ្ដោះអាសន្ននៅក្នុងទុនយាមួយប្រភេទភ្នែកនេះឃើញថាជាភាពល្ងង់ខ្លៅបំផុតជាភាពល្ងង់ខ្លៅបំផុតចឹងយើងធ្វើយ៉ាងណាកុំឲ្យសុគតអល់ឡោះសុលាថាសួររបស់អល់ឡោះសុលាដែលធំល្វឹងល្វើយហើយអត់មានទីកន្លែងសម្រាប់យើងការខាត់បងដល់ធំធេងគឺអ្នកដែលគាត់មានទីកន្លែងនៅក្នុងសុគតអល់ឡោះស៊ុបហានតាឡាឌុនយ៉ាមានបញ្ហាទេយើងក្រក៏អត់បញ្ហាដែរនៅក្នុងឌុនយ៉ាយើងអាចរួមបានយើងអាចរួមបានដល់អាយ៉ាដល់អល់ឡោះស៊ុបហានកំណត់ប៉ុន្តែនៅក្នុងសុគតប្រសិនបើយើងបដោយខ្លួនឲ្យខ្លាយទៅជាអ្នកដែលមិនមានឈ្មោះនៅក្នុងសុគតអល់ឡោះស៊ុបហានតាឡាយើងនឹងបរាជ័យយ៉ាងពិតប្រាកដព្រោះនៅក្នុងព្រះអខរាតមានតែពីរទេបាបនៅសុគតបាបនៅឋានសួគ៌គឺឋាននរកបើយើងបាត់បង់ឈ្មោះអំពីឋានសួគ៌មានថាទីកន្លែងដែលត្រូវវត្តត្រឡប់គឺឋាននរករបស់អល់ឡោះស៊ុបហានតាឡាហើយវាជាទីកន្លែងដែលអាក្រក់បំផុតអាហាររបស់អ្នកនៅក្នុងនរកាអល់ឡោះស៊ុបឡាដូចអល់ឡោះស៊ុបឡាបានរំលឹកនៅក្នុងកូរ៉ានគឺអសកូមផ្លែដែលមានបលាដៅហើយយើងឃើញថាអាហារដែលគាត់ទទួលទានប្រសិនបើមួយដំណក់នៃអាហារដែលគាត់ទទួលទានធ្លាក់មកដុនយ៉ានេះគឺបំផ្លាញដុនយ៉ានេះទាំងមូលភាពកខ្វក់របស់វាក្លិនអាក្រក់របស់វាគឺបំផ្លាញដីដែលយើងរស់នៅនេះយើងតាមអីក៏ដោះដែរមានន័យថាតើបើមួយដំណក់នៃសកូនធ្លាក់មកដុនយ៉ានោះគឺបំផ្លាញជីវិតនៅក្នុងដុនយ៉ានេះទាំងមូលអាចអ្នកដែលរស់នៅក្នុងនរកាអឡោះសំឡាដែលទទួលទានមកកាលតើស្ថានភាពគាត់យ៉ាងម៉េចចែកពេលដាក់ទៅដល់មាត់រលាយទាំងអស់មាត់នោះ
hai phê tờ đo nông luôn cứ rửa lý thường hóa phê phê viên bác quật ta sẵn phê lũng bạc như vậy chân lý thường nợ khá Allah sổ lê mình mạnh chỉ rửa lý sai đại dương nơi sai cả ai thì chân văn ổ lạ mạng Israel nạ đảm biết iman phật bác quật quật prân phê lỡ tế hợp ngay tình dục hai con nơi ta sầm rõ tất này hay khai bần ai dự rộng rõ luôn ai ai rùi phát phê nợ khá rửa bác Allah sổ lê mạng thử chân thủng rõ nạ khá đã khỏi bần đạo kết bí kết bí kết bần đạo kết bí bác chí rửa bác Allah sổ lê mạng thử ta ca chui khôn ai nhờ rút bóp bình ca Allah sallallahu chỉ đường nghị sử dụng ta ca chô thang xua rồi bà Allah sallallahu chỉ đường nghị sử dụng ở thì như công kết thơ dương lý sử mây hay thật vụ bàn cứ Allah sallallahu chùm ranh to ta bộ khôn lắm cứ thất lực năng chùm nam đã Allah sallallahu chùm ranh cái đó là sao là bóng cứ đăng bài chạy đến rồi bì ngươi nè thang xua rồi nè thang rùa rồi bà Allah sallallahu xong tụ ai bị Allah sallallahu ai bị chơi được gặp nhiều được thang su hay xong được ai bị Allah sờ ai bị chơi được gặp nhiều bị thang ru rồi Allah subhanahu wa taala Allah bảo như một tuổi thiết tha vậy đã tu tla عليهم آياتنا بينات قالوا ما هذا إلا رجل يريد أن يصدقكم عما كان يعبد آباؤكم وقالوا ما هذا إلا إفك ما هذا إلا إفك مفترى وقال الذين كفروا للحق لما جاءهم إن هذا إلا سحر مبين جلاب جبرتها وإذا تتلى عليهم آياتنا نبدا كسود آيات بعدين برحوكي وإذا تتلى عليهم آياتنا بينات نبدا كسود آيات بعدين برحوكي آيات دامي لا تنعش بحلوه قالوا وكيبان سلاي طابتها ما هذا إلا رجل يريد أن يصدكم أما كان يعبد آباؤكم وكان يتا برام لأني كيك من أوي كرائي بي من أمنام شان ري ريان كونة أم بي أوي دان جدون جتا ربا كونة أبوك مدائي ربا كونة جدون جتا ربا كونة نو كروب نكو إبادات وقالوا ما هذا إلا إفك مفترى ما هذا إلا إفك مفترى من يتا នេះមានន័យថា Quran នេះគ្មានអ្វីក្រៅពីការពុតកុហកដែលត្រូវគេប្រឌិតឡើងទេទីឃើញថាអ្នកដែល Kafir នៅសម័យកាលមុនកូរ៉េសនៅពេលដែលគេសូត្រអាយត Quran ប្រាប់គាត់ អាយត Quran ជាវាហីមកពី Allah Subhanahu Wa Ta'ala Quran ជាវាហីមកពី Allah Subhanahu Wa Ta'ala ពួកគាត់អធិស្ឋានហើយពួកគាត់ចោទប្រកាន់ Nabi Muhammad Sallallahu Alaihi Wasallam ថាជាអ្នកដែលអស់ទាញមនុស្សចេញអំពីសាសនាដូនតារបស់ពួកគាត់ thấy khi ta ca tam đồn ta và sân ba chỉ riêng trầm trấn cứ chỉ riêng lo và sai và tai và sân ba đang thật khâu hai nơi tam tiệt ta chỉ lại chỉ hơi để ọt cả này được khi ta vẫn phải nhà thế để dương tam nơi và ca trầm trấn và tai và khâu số ta dương nơi và to tam chén riêng chỉ đơn chỉ ta dương chỉ đơn muốn có thơ đồng nào để thoải chứ có thơ đồng nào đâu chỉ được tay cô để ọt cho nên sự bài ca những trong rẽ xa nắng ta chìm sự bài là ông còn đá đi vậy mà đặc biệt là những mình sự bài từ nước cứ những đó là ông và xa chìm anh ấy những đó thì họ theo tao là bài ca từ nhiều chừng nay theo tao là sát sna con trên này rồi sân ba ở quay là con phơi chỉ riêng tâm tới những rẽ xa vì chỉ phim chỉ vậy một tay rồi sân ba ở quay là cuộc con phơi khóc ta ca rẽ xa nó nhưng mình ca là mới ở tay chỉ là ông thế đi có sụp chết rẽ xa và ca còn không nữa hai bà dương của đất mơ là hai phần nét đàn bà chàng nâng là bi bà chàng nâng là sô rô Allah sổ lỡ khi ca dọc lại dọc hai phần tạm nông ta nâng ấy nếu không ai dập xế cho Allah sổ lỡ làm chạp rạp thà vầy thà qi là nông mất tà bi ô mà ăn sở Allah qa lũ vầy nông mất tà bi ô mà ăn phây nà alay à bà nà nế thà nà bế là kê nà yê tà kàn phụ quạt thà chô phụ nà tam à vầy đà Allah bà chào mau tam Quran tam hadith phụ quạt nế thà mấy قالوا بل نتبع ما ألفينا عليه آباءنا وكان ديتا تام قد كو يين تام تا اوي دامي بي دونتا با يين ما بنو تي كاين تا قد يو هات قال تام دونتا بيشان نو وهي ربا الله سبحانه وتعالى ني جي ستان في ربنا جنون مون دا قد بيشان نو رسول رسول بوتا سو تا جملاي ري اوت دا بي ني يين بان لو نو سماي كال يين داي ها يين لو تام في رسول رسول دبون الله سبحانه وتعالى بيچو ما ព្រះតាអ្នកដែលប្រឆាំងនឹង Quran
អញ្ចឹងអរិយនវីនៅសម័យកាលនោះគាត់និយាយដូចមុនដោយសារអីគេដោយសារមេរបស់ពួកគាត់គឺតែមួយសេផានអ៊ីបលីសបដលគំនិតនឹងដល់គាត់ផ្ដល់ហេតុផលដល់គាត់ចេះគាត់និយាយដូចគ្នាតាមដូនតាការពិតគឺគាត់ចង់ប្រឆាំងនឹងវ៉ៃដែលអល់ឡោះសាឡាម្ចាស់មកប៉ុន្តែហេតុផលដោយសារគាត់អត់មានទេគាត់យកឡាស់អញ្ចឹងបើយើងពិនិត្យមើលនៅក្នុងកូរ៉ានទៅយើងឃើញថាអ្នកដែលប្រឆាំងនវីនវីនេះគាត់តែងយកឡាស់តាមដូនតាអល់ឡោះសាឡាប្រាប់ថាអវឡូខានអាបាអ៊ូហុំឡាយ៉ាកីលូនស័យអវឡាយ៉ាតាឌូនមានថាចុះប្រសិនបើដូនតារបស់ពួកគាត់អត់មានអកលបើដូនតារបស់គាត់វាខលចរិតឧទាហរណ៍គាត់តាមដែរឬមិនហើយប្រសិនបើដូនតារបស់គាត់អាចទទួលបានការចងល់មហាញត្រឹមត្រូវហើយក្រោយមកគេមានការចងល់មហាញត្រឹមត្រូវតែគាត់ជ្រើសរើសមួយណាចេះការតាមដូនតាលើប្រការត្រឹមត្រូវវាជារឿងល្អប្រសើរប៉ុន្តែប្រសិនបើប្រការដែលមិនត្រឹមត្រូវប្រការដែលខុសពីវ៉ហៃរបស់អល់ឡោះសុលាគឺយើងត្រូវបដូរមករកវ៉ហៃរបស់អល់ឡោះសុផៃលូកើដែលជាកូរ៉ានជាសុនណាព្រោះថាយើងកាន់សាសនារបស់អល់ឡោះសុលាយើងកាន់សាសនាអ៊ីស្លាមសាសនារបស់អល់ឡោះសុលាយើងមិនមែនកាន់តាមសាសនាដូនតាទេមែនទេយើងរើសអ៊ីស្លាមយើងរកណៃប្រាប់ថាយើងជាអ្នកអ៊ីស្លាមជាងដែលដាក់ច្បាប់អ៊ីស្លាមគឺអល់ឡោះសុលាមិនមែនដូនតាយើងទេជាដូនតាយើងក៏អនុវត្តត្រូវខ្លះខុសខ្លះជាងអត្រូវយើងអាសាដដែលតាមគាត់ដដែលព្រោះថាខុសរឿងអីដែលយើងមិនត្រូវមិនកែមករកសាសនាដ៏ត្រឹមត្រូវរបស់អល់ឡោះសុផៃនោះទៅលើជាករណីនេះគឺយើងត្រូវឲ្យអតិភិបទៅលើវ៉ហៃដល់អល់ឡោះសុផៃរទៅលើប្រជាមកចឹងអ្នកដែលប្រឆាំងនឹងនប៊ីគាត់និយាយថានប៊ីចង់ទាញពួកគាត់ចេញពីសាសនាដូនតារបស់ពួកគាត់ចេញពីអ្វីដែលដូនតារបស់ពួកគាត់នៅគ្រប់ហើយដូនតារបស់ពួកគាត់នៅធ្វើសិរីជាមួយអល់ឡោះសុលានៅសម័យកាលនោះនៅសម័យកាលនោះវ៉កាលូម៉ាហាដាអ៊ីឡាអ៊ុហ្វវ៉កាលូម៉ាហាដាអ៊ីឡាអ៊ិហ្វគុំមុហ្វតារ៉ាហើយពួកគាត់និយាយទៅកាន់ចោទប្រកាន់កុរអានថាជាការពុតកុហកដែលត្រូវគេប្រឌិតឡើងគឺថាអល់ឡោះសុលាបានឆ្លើយតបនៅក្នុងអាយាទីច្រើននៃកុរអានប្រសិនបើដោយការអះអាងរបស់ពួកគាត់ថាកុរអានត្រូវមហាមតតតៃឡើងមែនហើយគាត់ធ្វើឲ្យដោយកុរអានមកដើម្បីបញ្ជាក់បើគាត់ធ្វើបានដោយកុរអានមានន័យថាការចោទប្រកាន់របស់ពួកគាត់ត្រឹមត្រូវដោយសារអីគេបើសិនជាមូហាម៉ាត់អាចធ្វើបានចឹងពួកគាត់ដែលអ្នកដែលមានចំណេះដឹងជ្រៅជ្រះជាងមូហាម៉ាត់ប្រកាសជាអាចធ្វើបានដូចគ្នាគូស្នាដៃមនុស្សអាចធ្វើបានប៉ុន្តែពួកគាត់អាចធ្វើបានឬអត់អត់ទេចឹងអល់ឡោះសុលាប្រាប់ថាសូម្បីតែគាត់ប្រមូលផ្ដុំមនុស្សទាំងអស់ក្នុងថាឡាយពួកគាត់ត្រឹមចំនួនរបស់គាត់ប្រមូលផ្ដុំមនុស្សតាំងពីសម័យកាលអាដាមរហូតដល់ថ្ងៃគីយ៉ាម៉ាត់ទាំងយិនទៀតចង់ធ្វើដូចកូរ៉ានគឺពួកគាត់មានសមត្ថភាពទេគុលឡៃនិស្តមាអតិលអ៊ិនសវលជីនអាឡាអៃយ៉ាទូប៊ីមិទ្លីហាដាលកូរ៉ានឡាយ៉ាទូណប៊ីមិទ្លីហ៊ីវឡូកានបាអ៊ហុមលីបាអ៊ិនដ ਾਇ រ៉ាអឡាប្រាប់ថាអូមហម៉ាត់ជឿប្រាប់ពួកគេថាបើសិនមនុស្សនឹងជឿនោះរួមគ្នាចង់ធ្វើដូចកូរ៉ាននេះពួកគាត់នឹងមានសមត្ថភាពធ្វើដូចទេទោះជាពួកគាត់សហការគ្នាយ៉ាងណាក៏ដោយអញ្ចឹងពួកគាត់ចាប់ប្រកាន់ដល់កូរ៉ានមហាមតតាញ៉ៃគាត់អសមត្ថភាពក្នុងការធ្វើដូចយ៉ាងម៉េចមានធ្វើការចាប់ប្រកាន់របស់គាត់គឺពុតកុហកហើយរហូតដល់ចុងមកចាប់អឡោះសាឡាប្រាប់ថាម៉េចដើមឡើយអឡោះសាឡាប្រាប់ថាឲ្យធ្វើដូចកូរ៉ានទាំងមូលក្រោយមកឲ្យធ្វើឲ្យ10ធ្វើឲ្យដូច10សូរ៉ានៃកូរ៉ានពួកគាត់អសមត្ថភាពកូរ៉ានទាំងមូលអសមត្ថភាពបថយមកនៅត្រឹម10សូរ៉ាពួកគាត់អសមត្ថភាពចុងមកចាប់អឡោះសាឡាប្រាប់ថាសូម្បីតែមួយសូរ៉ាដូចកូរ៉ានក៏បានដែរឲ្យធ្វើដូចប៉ុន្តែពួកគាត់នៅតែអសមត្ថភាពសូម្បីតែការធ្វើដូចមួយសូរ៉ានៃកូរ៉ានចាសសួរថាប្រសិនបើពួកគាត់មិនអាចធ្វើបានតើនៅនិយាយថាកូរ៉ានជាអ្វីដែលគេច្នៃប្រឌិតគេបង្កើតឡើងយ៉ាងដូចម្តេចវាជាវ៉ហៃពីអល់ឡោះសុផាណូវតអាឡាជាបន្ទូលរបស់អល់ឡោះសុផាតាឡាមិនមែនជាការបង្កើតឡើងរបស់មនុស្សនោះទេវកលលលាឌីនកាហ្វរូលិលហកលម៉ាជាហ៊ុមអ៊ិនហាដាអ៊ីឡាសិហ្រមូប៊ីនហើយអ្នកកាហ្វេទាំងឡាយគាត់បាននិយាយទៅកាន់ការពិតក្រោយពេលដែលវាបានមកដល់ពួកគេនិយាយថានេះជាមន្តអាគមយ៉ាងច្បាស់លាស់នៅពេលដែលពួកគាត់អសមត្ថភាពក្នុងការធ្វើដូចពួកគេមូលបកាយថាកូរ៉ាននេះជាមន្តអាគមមូហាម៉ាត់ជាអ្នកប្រើមន្តអាគមនិយាយថានេះជាការចោទប្រកាន់ដោយគ្មានមូលដ្ឋានតែមកនិយាយថាអ្នកដែលគាត់បដិសេធនៃការពិតគាត់នឹងនៅតែរកលេសទោះបីយើងផ្ដល់ផុសតាងឲ្យគាត់យ៉ាងណាក៏ដោយគាត់នឹងនៅតែរកលេសដើម្បីបដិសេធប៉ុន្តែអ្នកដែលស្វែងរកការពិតគឺគ្រប់គ្រាន់នៃផ្ខតាមួយក្នុងការដែលគាត់តាមប៉ុន្តែអ្នកដែលគាត់ប្រ
្រឆាំងនឹងការពុតប្រឆាំងនឹងភាពត្រឹមត្រូវគឺពួកគាត់នៅតែរកលេសដើម្បីបដិសេធអញ្ចឹងទោះបីផតាងច្បាស់យ៉ាងណាក៏ពួកគាត់នៅតែបដិសេធដែរយើងមើលថានៅសម័យកាលនប៊ីសល្លឡោអាឡៃសាឡាមពួកគាត់នោះនៅចំនួនដល់អល់ឡោះសាឡាមប្រជាវ៉ាហីមកពួកគាត់ស្ដាប់ការរំលឹកផ្ទាល់ពីនប៊ីសល្លឡោអាឡៃសាឡាមកុរអាននប៊ីសូត្រផ្ទាល់រំលឹកដល់គាត់វ៉ាហីកំពុងទៅចោះមកបញ្ជាក់ពីរឿងរ៉ាវមួយចំនួនតទៅនឹងពួកគាត់ប៉ុន្តែពួកគាត់នៅតែបដិសេធនៅតែបដិសេធគំថាឡាយនៅសម័យកាលយើងដែលយើងដាក់ថាជា1000ឆ្នាំក្រោយនប៊ីយើងជាអ្នករំលឹករំលឹកដាស់អ្នកដាស់តឿនប៉ុន្តែអ្នកខ្លះនៅតែបដិសេធវាជារឿងធម្មតាមនុស្សដែលចិត្តរបស់គាត់ស្អាតស្អំគាត់នឹងទទួលយកអ្នកដែលកោតខ្លាចអល់ឡោះសូឡាគាត់នឹងទទួលយកព្រោះមានពីកូរ៉ានព្រោះអល់ឡោះសូឡាបានបញ្ជាក់ប្រាប់ថាកូរ៉ាននេះគឺចង្អុលបង្ហាញផ្លូវតែចំពោះអ្នកដែលកោតខ្លាចអល់ឡោះសូឡាអ្នកដែលអត់កោតខ្លាចអល់ឡោះសូឡាអត់ទទួលបានអល់ប្រយោគពីដំបូងមាននៃកូរ៉ាននេះទេអល់ប្រាប់ថា ذلِكَ الْكِتَابُ لَا رَيْبَ فِيهِ هُدًى لِلْمُتَّقِينَ មានថាគម្ពីរអល់កូរ៉ានមានការមន្ទិលសង្ស័យនោះទេថាវាចង្អុលបង្ហាញដល់អ្នកដែលតក់ព័រអ្នកដែលកោតខ្លាចជាមួយអល់ឡោះសូឡាអញ្ចឹងអ្នកដែលមិនកោតខ្លាចជាមួយអល់ឡោះសូឡាទោះជាគាត់ស្ដាប់លើក៏គាត់មិនទទួលផលពីកូរ៉ានដែរគាត់មិនទទួលបានផលប្រយោជន៍ពីដំបូងមានរបស់កូរ៉ាននោះទេជាក់ស្ដែងយើងឃើញថាតើការរំលឹកពីកូរ៉ានការរំលឹកពីស៊ុនណាច្រើនយ៉ាងណាពិសេសនៅសម័យកាលយើងបច្ចុប្បន្នប៉ុន្តែអ្នកខ្លះគាត់ហាក់ដូចជាមិនធ្លាប់ឮធ្វើខ្លួនដូចជាមិនធ្លាប់ឮមិនធ្លាប់ដឹងមិនអើពើអំពីប្រការទាំងនោះហើយក៏មានអ្នកដែលអល់ឡោះសូឡាចង្អុលបង្ហាញផ្លូវដល់គាត់អ្នកខ្លះផ្លាយទៅជាអ្នកដែលតក្វាក៏ផ្លាយទៅជាអល់ឡោះសូឡាជាអ្នកជួយបដាទៅជាអល់ឡោះសូឡាចិនក្រោយពេលទទួលបានការរំលឹកដាស់តឿនមនុស្សបែកទៅជាពីរក្រុមមួយក្រុមទទួលផលប្រយោជន៍ពីការរំលឹកហើយមួយក្រុមទៀតគឺគាត់មិនទទួលផលប្រយោជន៍អំពីការរំលឹកនោះទេហើយអ្នកដែលគាត់មិនយកចិត្តទុកដាក់ចំពោះការរំលឹកនេះគាត់នឹងមានបបដិសេរីនៅថ្ងៃគីយ៉ាមាត់នៅក្នុងកូរ៉ានអល់ឡោះសូឡាបានបញ្ជាក់ពីបបដិសេរីរបស់គាត់ពួកគាត់និយាយថាលោគុណណាស្មៅអូណាកិលូម៉ាគុណណាហ្វីអស្ហាប៊ីសាយិតនេះថាសិនពួកយើងនៅក្នុងទូនីយ៉ាយើងស្ដាប់យើងពិចារណាម្ល៉េះសមពួកយើងក៏មិនធ្លាក់ទៅក្នុងនរការបស់អល់ឡោះសុផានុទលាដែរប៉ុន្តែនៅក្នុងទូនីយ៉ាពេលដែលពួកគាត់ស្ដាប់ឮគាត់មើលស្រាលពេលគាត់ស្ដាប់ឮបន្ទូលរបស់អល់ឡោះសូឡាគាត់លេងសើចគាត់ចំអកប៉ុន្តែនៅថ្ងៃដែលពួកគាត់ជួបគ្នានៅក្នុងនរការអល់ឡោះសូឡាគឺជាថ្ងៃដែលពួកគាត់បង្ហាញនៅវបដិសរីចំពោះអ្វីដែលគាត់បានធ្វើពីមុនការរស់នៅក្នុងទូនីយ៉ាអល់ឡោះសូឡាបានជាប្រាប់ទីថាវមាអាតៃណាហ៊ុមមីនគូទូប៊ីយ៉ាដរូស៊ូណាហាវមាអរសលណាអ៊ីឡៃហ៊ីមមីនកាប់លីកាមីននាធីរនេះថាយើងបានបញ្ជូនឲ្យពួកគេដល់ឲ្យពួកគេនៅគម្ពីរដើម្បីឲ្យពួកគេសិក្សាហើយចង្អុលបង្ហាញប្រាប់ថាកូរ៉ានជាមន្តគមឬក៏កូរ៉ានជាអ្វីដែលមហាមតតាយទេនេះថាអល់ឡោះសូឡាអត់បានបញ្ចុះគម្ពីរមុននឹងបញ្ជាក់ដូចនោះទេមានតែបញ្ចុះថានឹងមានរសូលអធិរសមិនរសូលចុងក្រោយដែលអល់ឡោះសូឡានឹងបញ្ជូនមកហើយឲ្យអ៊ីម៉ានតាមរសូលនឹងឲ្យអ៊ីម៉ានតាមអ្វីដែលអល់ឡោះបញ្ជាក់ឲ្យរសូលនឹងវមាអរសលណាអ៊ីឡៃហ៊ីមកាបលាកាមីននាធីរហើយយើងក៏បានបញ្ជូនរសូលទៅកាន់ពួកគាត់ដើម្បីព្រមានពួកគាត់អំពីប្រកាសអក្រក់អំពីផ្លូវអក្រក់អំពីថាទៅរួចរបស់អល់ឡោះសូឡាដែរនេះថាពួកគាត់បាននិយាយចាប់ប្រកាន់ជាមួយមុហម្មាត់សាឡាឡាឡាមជាមួយកូរ៉ានអត់មានមូលដ្ឋានទេសំបីតែពីគម្ពីរពីមុនដល់អល់ឡោះសូឡាបញ្ចុះមកក៏អត់មានសំអាងដែរហើយកូរ៉េសមុនពេលអល់ឡោះសូឡាបញ្ចុះរ៉ាសូលមុហម្មាត់ក៏អត់មានក៏មានរ៉ាសូលមុននឹងដើម្បីណែនាំពួកគាត់ដែរអញ្ចឹងសួរថាតើអ្វីដែលពួកគាត់និយាយក៏សំអាងលើអីហើយបាននៅសួរពួកគាត់អល់ឡោះប្រាប់ក្នុងកូរ៉ានថាហ្វៃលឡាមយស្តាជី